Sekha Patyam Samadhi Yirmi Mukta Viyat
ព្រះករុណាព្រះអង្គជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់អស់លើទុក្ខទោសទាំងអស់ខ្ញុំព្រះករុណាចូលឡើងៗ